ីព្រោះបើលឺចេញសៀនមិនស្លាប់ឆើឆើមិនហ៊ានបំពេញចិញ្ចឹងទេចេញសៀនស្លាប់បាត់ចិញ្ចឹងមិនត្រឹមតែវាច់បីចិញ្ចឹងខ្ញុំក៏ត្រូវប្រឈមមុខនឹងគ្រោះថ្នាក់ដែរហើយនេះលោកម្ចាស់ខ្ញុំក៏ប្រកាសជាពិបាកចិត្តចំពោះការស្លាប់របស់លឺចេញសៀនចំណែកការចាត់ខ្ញុំមកនោះគឺព្រោះតែត្រូវប្រលេះចូលរួមរំលឹកទុកមកសពសភាពការកងតបឆៃឆៃឆ្លៀតពេលមើលមើលពលលោកនៅមានសភាពប្រឆាំងនឹងកងតបឆៃឬអត់អូចាន់ក្រុងតាហាមាត់និយាយពាក្យពិតភ្លាមលោកគឺជូកលីលបងខំមីលបីឈ្មោះយូគេលបីថាលបងមានលបីច្រើននៅប្រសុំនិយាយពឹងលើមាត់មួយក៏អាចសម្លាប់មនុស្សបានតែមាត់ខ្ញុំគ្មានសមត្ថភាពនេះចំពោះមូលលបងមានតែនិយាយពាក្យពិតទាំងអស់សំណាងសំដីរពំមាត់ក៏មិនមានប្រយោជន៍ដូចពាក្យពិតដែរសំសសាសំសសាមិនហ៊ានទេមិនហ៊ានទេ